nơi con khát công phong sư nó vinh để tận tận năng cầm hồn mũi đang công phong tại thưa ca đầm đầm lồng mí miền bầm nón sài gòn đại cô sa hạ ca bị cướp ma chật than đầm bay bằng can tận nập hoa đầm lồng mí nâng miền trà tổ tua tinh đầm lồng mí sang bị cả dì con nơi con đầm lại cố cho tới con trà rong chạ cái chân ấy đầm bay cột cung ca nòm chân chàng con sóc nâng cao prate cầm hồn HLH Cambodia Co Ltd ដែលជាក្រុមហ៊ុនដាំដំណាំដំឡូងមីនិងកែច្នៃដំឡូងមីស្រស់ដ៏ធំនៅក្នុងស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺបានធ្វើការអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋអ្នកម៉ៅកាក៏ដូចជាក្រុមហ៊ុនម៉ៅកានានាដែលមានបំណងនៅក្នុងការដាំដុះនិងប្រមូលផលដំឡូងមីឲ្យមកធ្វើការសហការដាំដុះដំណាំដំឡូងមីនិងដំណាំដទៃទៀតគ្រប់ប្រភេទទាំងអស់នៅលើផ្ទៃដីប្រមាណជា71,000ហិកតារបស់ក្រុមហ៊ុនប្រសិនបើបងប្អូនខ្លះដែលមានបំណងចង់ធ្វើការសាក់លបងនៅក្នុងការដាំដុះនៅលើផ្ទៃដីក្រុមហ៊ុនប៉ុន្តែมันមានបច្ចេកទេសគ្រប់គ្រាន់ក្រុមហ៊ុនក៏មានក្រុមការងារបច្ចេកទេសសម្រាប់ជួយផ្ដល់ការប្រឹក្សាក្នុងការដាំដុះដល់ឡាយតិនផលដំឡូងមីស្រស់ទាំងអស់ក្រុមហ៊ុននឹងមានការប្រមូលទិញមកវិញទៅតាមដំឡៃដែលបានធ្វើការព្រមព្រៀងជាមួយគ្នានៅក្នុងកុងត្រាដោយមានការចុះហត្ថលេខាជាមុនមុននឹងធ្វើការដាំដុះដូចនេះប្រជាពលរដ្ឋមិនចាំបាច់ព្រួយបារម្ភថាដល់ពេលដែលប្រមូលផលហើយมันមានទីផ្សារលក់ចេញនៅឡើយនាយកគ្រប់គ្រងក្រុមហ៊ុនបានលើកឡើងថាបច្ចុប្បន្នក្រុមហ៊ុនបានធ្វើការវិនិយោគលើផ្ទៃដីជាង 10,000 ហិកតាដែលមានរោងចក្រកែច្នៃដំឡូងមីស្រស់ផងដែរហើយបានធ្វើការដាំដុះដំឡូងមីនៅលើផ្ទៃដីប្រមាណជាជាង 50% នៃផ្ទៃដីសរុបរួចទៅហើយដូច្នេះក្រុមហ៊ុនគឺមានបំណងស្វែងរកដៃគូសហការបន្ថែមទៀតសម្រាប់ធ្វើការពង្រីកនៅការដាំដុះបន្ថែមនៅលើផ្ទៃដីដែលនៅសេសសល់លោកនាយកបានបន្តថាចំពោះការងារដាំដុះរបស់ក្រុមហ៊ុនគឺមានក្រុមការងារបច្ចេកទេសផ្ដល់ការណែនាំនិងមានគ្រឿងចក្រគ្រប់គ្រាន់សម្រាប់ទ្រទ្រង់ដល់ដៃគូសហការដាំដុះជាមួយនឹងក្រុមហ៊ុនដោយផ្ដល់ឲ្យនៅក្នុងតម្លៃសមរម្យសម្រាប់ជួយនៅក្នុងការដាំដុះក្នុងនោះមិនមែនតម្រូវឲ្យតែដំណាំដំឡូងមីតែមួយមុខនោះទេរាល់ដៃគូសហការទាំងអស់គឺមានសិទ្ធិអាចសិក្សានិងជ្រើសរើសដំណាំផ្សេងទៀតមកធ្វើការដាំដុះក៏បានឧទាហរណ៍ដូចជាស្វាយចន្ទីស្វាយកែវរមៀតដំឡូងជ្វាចេកពោតលាក់និងលាក់ហើយរាល់ដំណាំផ្សេងផ្សេងទៀតនោះក្រៅពីដំឡូងមីដែលដៃគូសហការទាំងអស់មានបំណងធ្វើការដាំដុះនៅលើផ្ទៃដីរបស់ក្រុមហ៊ុនគឺនឹងមានកិច្ចចរចាព្រមព្រៀងគ្នាក្នុងការបង្កើតជាកិច្ចសន្យារួមជាមួយចាកិច្ចសន្យារួមមួយជាមុនផងដែរចាសូមស្ដាប់នៅកិច្ចសម្ភាសន៍ដូចតទៅចាការថែទាំរបស់អ្នកបច្ចេកទេសក៏ដូចជាបងប្អូនកម្មករកម្មការនេះក្នុងនេះភាគច្រើនយើងប្រើកម្លាំងពលកម្មតិចជាងគ្រឿងចាក់ដូចនិយាយទៅវាស្មើគ្នានៅនេះគឺស្មើគ្នាតែម្ដងបងមិនអាចថាអីច្រើននេះអីតែខាងនេះគឺប្រើកម្លាំងពលកម្មច្រើននៅស្អីគ្រឿងចាក់ធ្លាក់ភ្លៀងបាក់ចូលចឹងតែបើខែប្រាំងគឺយើងគ្រឿងចាក់តែម្ដងលឿនកាប់ដំឡូងហ្នឹងគឺជាពូជដំឡូងដែលមានឈ្មោះអីដែរអើនៅក្រុមហ៊ុនយើងដាំតែពីរប្រភេទទេដោយសារដីគឺមានរយងកៅហើយនឹងសេតស័តបាទរយងកៅនឹងសេតស័តហ្នឹងសេតស័តដោយសារវាតម្រូវតាមដីហ្នឹងគឺអាពីរពូជហ្នឹងគឺផ្ដល់ទិន្នផលគួរសមពូជចលងមីឥឡូវខ្ញុំព្រោះចលងមីយើងមានពីរពូជហ្នឹងហើយតើពូជនីមួយនីមួយមួយណាស្រួលថែទាំជាងហើយមួយណាវាត្រូវការទឹកត្រូវការចាក់អញ្ជាញចំពោះពូជចលងមីទី2ដែលមានឈ្មោះដែលខាងដើមនេះបាទអឺបើអាសេតសัตว์ហ្នឹងនេះអានេះអានេះអាពូជសអានេះមានសេតសัตว์ដូចអានេះគេហៅសេតសัตว์ហ្នឹងគឺអានេះវាធន់នឹងជំងឺធន់នឹងជំងឺធន់នឹងទឹកទៀតអូធន់នឹងទឹកធន់នឹងកម្ដៅដោយសារវាមានអាគេហៅឲ្យកាត់ចេញមកបាទនេះដោយសារវាមានស្រោអាគេហៅសលៃអាហ្នឹងវាផ្ទុកទឹកបានច្រើនអូអូអញ្ចឹងយើងទុកហាលថ្ងៃមួយខែក៏អត់ងាប់ដែរហ្នឹងអូអាហ្នឹងចំពោះអាពូហើយមួយទៀតគឺពូជអីអាហ្នឹងអើសេតសត្វគេហៅសេតសត្វហ្នឹងអានេះស្រួលថែទាំជាងបាទវាធន់នឹងជំងឺទៀតអាហ្នឹងມັນងាយនឹងស្លាប់បើយើងដាំខែ3ខែអីអូខេអាហ្នឹងល្អអាពូជនេះនេះនេះតែយ៉ងកៅអានេះវាមានលាយចឹងអារយងកៅនេះវារៀងអន់ដោយសារវាគេថាបើយើងមនុស្សយើងគេហៅស្បែកវាស្បែកស្ដើងវាហាស់តែត្រូវថ្ងៃតិចគឺ
slap mong anh ấy bên này tục cháo chạm ngọt chiêng này anh ấy dương đam pi khai bổ muối khai bổ muối ấy cứ lò mà nằng và đam khai buôn khai cứ tất tất là phao mớm đôi khnề ok nằng cần là anh ấy về riêng chung ngư tích dương tàu cá thay toàn tràn.